ូនអណ្ដើកលួងចិត្តផុតពូជដកក្បាលញាស់នៅមជ្ឈមណ្ឌលអង្គការសម្រាប់ការអភិរក្សជីវៈចម្រុះកូនអណ្ដើកលួងឬអណ្ដើកសរសៃដែលជាសត្វកម្រនិងចិត្តផុតពូជចំនួន10ក្បាលបានញាស់ក្នុងមជ្ឈមណ្ឌលអង្គការសម្រាប់ការអភិរក្សជីវៈចម្រុះអ្នកជំនាញក្នុងមជ្ឈមណ្ឌលយល់ថាកូនអណ្ដើកថ្មីទាំងនោះនឹងដើរតួសំខាន់ក្នុងការរក្សាភាពចម្រុះនៅសេនេតិកនៃប្រទេសនេះនេះបើតាមការបញ្ជាក់របស់ក្រសួងបរិស្ថាននៅថ្ងៃទី26ខែកក្កដាឆ្នាំ2024ក្រសួងបញ្ជាក់ថាកូនអណ្ដើកលួងទាំង10ក្បាលនៅក្នុងមជ្ឈមណ្ឌលអង្គការសម្រាប់ការអភិរក្សជីវៈចម្រុះនោះគឺញាស់តាំងតែពីថ្ងៃទី23ខែឧសភាកូនអណ្ដើកលួងថ្មីទាំង10ក្បាលនេះនឹងដើរតួដ៏សំខាន់មួយក្នុងការរក្សាភាពចម្រុះនៅសេនេតិកនៃប្រទេសនេះនឹងជួយឲ្យមានកំណើនកើនឡើងវិញនៃចំនួនប្រជាសាស្ត្រនៅក្នុងទីជម្រកដើមរបស់ពួកវាបច្ចុប្បន្ន ACCB បានផ្ដល់ការថែទាំសម្រាប់អណ្ដើកលួងពេញវ័យចំនួន13ក្បាលក្រោមគំនិតផ្ដួចផ្ដើមរវាងភាពដៃគូរដ្ឋបាលជលផលនិងអង្គការសមាគមអភិរក្សសត្វព្រៃប្រចាំកម្ពុជាអណ្ដើកសរសៃត្រូវបានគេស្គាល់ថាជាអណ្ដើកលួងហើយត្រូវបានចាត់ទុកថាជាសត្វល្មូនតំណាងជាតិរបស់កម្ពុជាដោយព្រះរាជក្រឹត្យបានចេញក្នុងឆ្នាំ2005ប្រភេទអណ្ដើកលួងនេះគេជឿថាត្រូវបានផុតពូជនៅក្នុងប្រទេសកម្ពុជាប៉ុន្តែត្រូវបានរកឃើញឡើងវិញនៅក្នុងឆ្នាំ2000ដោយការតាំងចិត្តរបស់ក្រុមអ្នកវិទ្យាសាស្ត្រមួយក្រុមសពថ្ងៃនេះពួកវានៅតែប្រឈមនៅការគំរាមកំហែងជាច្រើនដូចជាការបូមខ្សាច់ការបាត់បង់ទីជម្រកហើយនឹងទាក់ចាប់ដោយឧបករណ៍នេសាទត្រូវបានគេប្រទះឃើញមានតែនៅក្នុងប្រទេសកម្ពុជាម៉ាឡេស៊ីឥណ្ឌូនេស៊ីតែប៉ុណ្ណោះចំនួនសរុបនៃសត្វនេះត្រូវបានប៉ាន់ប្រមាណថាមានចំនួនប្រហែល100ក្បាលប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជារាល់សត្វអណ្ដើកលួងដែលត្រូវបានលែងទៅក្នុងជម្រកធម្មជាតិវិញជួយទ្រទ្រង់ដល់ជលផលនៅក្នុងប្រព័ន្ធព្រៃស្រែអំបិលរក្សាជីវៈចម្រុះនិងធានាថាសត្វល្មូនតំណាងជាតិរបស់កម្ពុជាអាចមានចំនួនកើនឡើងនៅក្នុងទីជម្រកធម្មជាតិរបស់វាក្រុមហ៊ុនហ៊ូតជាគ្រប់គ្រងសម្ភារៈសំណង់ទូទាំង25ខេត្តក្រុង